ពាក្យដើមរបស់ពាក្យកិរិយាសព្ទដែលបូកជាមួយនឹងអយោគឺក្រៅពីពាក្យស្រៈអាពាក្យស្រៈអូនិងពាក្យហាដាអញ្ចឹងក្រៅពី3ហ្នឹងគឺអ្នកទាំងអស់គ្នាបូកជាមួយនឹងអយោទាំងអស់ចាំថ្ងៃនេះយើងនឹងសិក្សាអំពីវិធីបំបែកទម្រង់កិរិយាសព្ទពីទម្រង់ដើមទៅទម្រង់អយោជាប្រភេទទី2ចាអញ្ចឹងមុននឹងចូលអ្នកទាំងអស់គ្នាសូមចុច link ខាងលើដើម្បីទាញយកមេរៀនហ្វ្រីចំពោះអ្នកដែលមិនទាន់ចេះអក្សរកូរ៉េឬក៏ចេះតិចតួចទើបតែចេះស្រាក់ឬក៏បញ្ជូនជាអ្នកតិចតួចអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាយល់ច្បាស់អំពីការប្រកបការអានស្រាក់បញ្ជូនជាអ្នកនីមួយនីមួយចាអញ្ចឹងយើងចូលទៅវិធីបំបែកទម្រង់អយោតែម្ដងអញ្ចឹងពាក្យដើមរបស់ពាក្យកិរិយាសព្ទដែលបូកជាមួយនឹងអយោគឺក្រៅពីពាក្យស្រាក់អាពាក្យស្រាក់អូនិងពាក្យហាដាអញ្ចឹងក្រៅពី3ហ្នឹងគឺអ្នកទាំងអស់គ្នាបូកជាមួយនឹងអយោទាំងអស់ប៉ុន្តែវាមានលក្ខណៈប្រែប្រួលជាមួយពួកស្រៈមួយចំនួនណាយើងចាប់ផ្ដើមដំបូងជាមួយនឹងពាក្យថាសដាគឺមានន័យថាឈរអ្នកទាំងអស់គ្នាអញ្ចឹងសដាគឺយើងលុបដាចោលហើយវាជាស្រៈអអញ្ចឹងយើងបូកជាមួយនឹងអអយោយើងអត់មើលអឲ្យតែក្រៅពីអានិងអូហើយនឹងហាគឺអ្នកទាំងអស់គ្នាបូកជាមួយនឹងអយោតែម្ដងណាអញ្ចឹងដូចអ្នកទាំងអស់គ្នាដឹងមិនមែនខ្លាចទៅជាសអយោនោះទេតែវាខ្លាចទៅជាសយោណាដោយសារតែពាក្យខាងមុខអត់មានផាត់ឈីមទេអត់មានផាត់ឈីមទេណាអញ្ចឹងគឺយើងបូកជាមួយនឹងយោតែម្ដងអនេះគឺអត់មានសំឡេងទេអញ្ចឹងពាក្យនេះគឺខុសអានេះបានត្រូវណាសដាសយោបន្តមកទៀតពាក្យស្រៈអដដែលប៉ុន្តែជាពាក្យដែលមានជើងឧទាហរណ៍ជាមួយនឹងពាក្យថាអត់តាអត់តាគឺមានន័យថាទទួលអញ្ចឹងយើងបូកជាមួយនឹងអយោអញ្ចឹងយើងដាចោលនៅសល់អត់បូកជាមួយនឹងអយោយើងអានថាអដយោមានន័យថាទទួលចា៎បន្តទៀតពាក្យកិរិយាសព្ទជាមួយនឹងពាក្យដែលមានស្រៈអ៊ូអញ្ចឹងឧទាហរណ៍ជាមួយនឹងពាក្យថាឈូដាចាពាក្យឈូដាគឺយើងបូកជាមួយនឹងអយោដូចគ្នាចាប៉ុន្តែយើងមើលអ្នកទាំងអស់គ្នាអានេះស្រៈអ៊ូអានេះស្រៈអមិនមែនដូចអានេះមិញស្រៈអដូចគ្នាអញ្ចឹងគ្រាន់តែលុបអានេះមួយនៅសល់អដូចគ្នាយើងបបោកវាបញ្ចូលគ្នាខ្លាចទៅជាសយោតែមួយមិនខ្លាចទៅជាស្រៈតែមួយមែនទេប៉ុន្តែពាក្យនេះមួយស្រៈអ៊ូមួយគឺស្រៈអយើងលុបដាចោលអញ្ចឹងឈូតើសរសេរឈូអយោមែនទេមែនទេអ្នកទាំងគ្នាប៉ុន្តែពាក្យដែលអត់មានជើងខ្ញុំប្រាប់ថាគឺយើងលុបអានឹងចោលនៅពេលដែលលុបចោលវានៅសល់ស្រៈអ៊ូបូកជាមួយនឹងស្រៈអអញ្ចឹងយើងខ្លាយទៅជាមិនអ្នកទាំងគ្នាឈីអិតយើងដាក់មកដដែលហើយស្រៈអ៊ូហើយយើងបូកនឹងស្រៈអអញ្ចឹងស្រៈអ៊ូបូកស្រៈអទៅជាស្រៈវមែនទេយូចាអញ្ចឹងវាមានលក្ខណៈប្រែប្រួលតែបើយើងដឹងពីមូលហេតុយើងអត់ងាយខុសទេណាហើយស្រៈអគឺយើងដាក់ចូលក្នុងក្រុមជាមកព្រោះវាចូលទៅជាស្រៈវដែលពួកយើងបានរៀនចាប៉ុន្តែនៅពេលដែលយើងអានគឺយើងមិនមែនអានថាឈွာទេគឺយើងអានថាឆដដែលណាឈូដាឆយូមិនមែនអានថាឈွာទេយើងអានថាឆយូឈូអយូនេះតាមពិតវាអញ្ចឹងណាឈွာយូឆយូឆយូវាខ្លាំងទៅជាឆយូចាអញ្ចឹងខ្ញុំឧទាហរណ៍ជាមួយនឹងពាក្យស្រៈអ៊ូដែលមានជើងវិញម្ដងជាមួយនឹងពាក្យថាជុកតាពាក្យនេះ
អាចថាមិនសូវពិរោះប៉ុន្តែពាក្យដែលយើងត្រូវប្រើច្រើនពាក្យហ្នឹងគឺមានន័យថាស្លាប់ចាអញ្ចឹងយើងបូកជាមួយនឹងអយោដូចគ្នាចាអញ្ចឹងយើងលុបដាចោលអញ្ចឹងពាក្យដែលមានជើងគឺស្រួលបូកជាងគេយើងអត់មានគិតថាលុបអីចោលទេព្រោះយើងដើម្បីបញ្ចេញសម្លេងអាជើងហ្នឹងគឺយើងដាក់វាមកដដែលអញ្ចឹងយើងអាចថាឈូកយោមិនមែនឈូអយោទេណាឈូកយោស្លាប់អញ្ចឹងវិធីបំបែក4ពាក្យនេះអ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នាងាយស្រួលយល់នៅពេលដែលបំបែកពាក្យកិរិយាសព្ទគឺអ្នកទាំងអស់គ្នាអត់ងាយច្រឡំនៅពេលដែលយើងដឹងមូលហេតុចាអញ្ចឹងយើងមើលម្ដងទៀតមើលសដាទៅជាសយូអត្តាទៅជាអដយូឈូដាទៅជាឈូអយូតែយើងសរសេរថាឆយូឈុកតាឈូកយូចាហើយចំពោះអ្នកដែលចង់ដឹងបានពាក្យច្រើនពាក្យកិរិយាសព្ទច្រើនជាងនេះចុចលីងខាងលើដូចគ្នាណាព្រោះយើងមានតារាងពាក្យកិរិយាសព្ទគុណនាមឲ្យអ្នកទាំងអស់គ្នាយកទៅសិក្សាបានថែមចាអញ្ចឹងជួបគ្នានៅវីដេអូក្រោយអ្នកទាំងអស់គ្នា